ស្រីកញ្ញាទីមេត្រីលោកលំជីវថាស្ថាបនិកនិងជាអគ្គនាយក Cool App បានលើកឡើងថានៅលើពិភពលោកនេះកម្មវិធីផ្ញើសារទាំងឡាយណែដែលមិនបានប្រើប្រាស់បច្ចេកវិទ្យា end-to-end encryption ប្រកបណាស់និងបរាជ័យការលើកឡើងរបស់ CEO Cool App រូបនេះបានធ្វើឡើងបន្ទាប់ពីមានការពន្យល់យ៉ាងល្អពីយុវតីមួយរូបអំពីបច្ចេកវិទ្យា end-to-end encryption នៅលើទំព័រ Facebook eBook Cambodia លោកលឹមជាវថាស្ថាបនិកនិងជាអគ្គនាយក Cool App បានលើកឡើងថានៅលើពិភពលោកនេះកម្មវិធីសារទាំងឡាយណាដែលមិនបានប្រើប្រាស់បច្ចេកវិទ្យា end-to-end encryption ប្រកបណាស់និងបរាជ័យហើយមិនមានមនុស្សប្រើប្រាស់ឡើយការលើកឡើងរបស់ CEO Cool App បានលើកឡើងបន្ទាប់ពីមានការពន្យល់របស់យុវតីម្នាក់អំពីបច្ចេកវិទ្យា end-to-end encryption នៅលើទំព័រ Facebook eBook Cambodia លោកលឹមជាវថាបានកោតសរសើរចំពោះពិធីការនីរបស់ eBook Cambodia ដែលបានពន្យល់យ៉ាងល្អអំពីបច្ចេកវិទ្យា E2EE ឬ end-to-end encryption លោកបានលើកឡើងថាប្អូនស្រីពិតជាពន្យល់បានល្អពីអ្វីដែលហៅថា end-to-end encryption ខ្ញុំសូមបន្ថែមថាយុគសម័យនេះប្រសិនបើកម្មវិធីឆាតនៅលើពិភពលោកមិនប្រើប្រាស់បច្ចេកវិទ្យា end-to-end encryption ឬហៅកាត់ថា E2EE ទេនោះប្រកបណាស់កម្មវិធីនោះនឹងដួលរលំដោយពុំមានមនុស្សប្រើក្នុងនាមស្ថាបនិកនិងជាអគ្គនាយក Cool App លោកសូមធានាអះអាងថា Cool App ប្រើប្រាស់បច្ចេកវិទ្យា end-to-end encryption 100% គ្មានជនណាម្នាក់អាចមើលសាររបស់យើងឡើយលោកបានលើកឡើងថានៅពេលចាប់ផ្ដើមបង្កើត Cool App លោកបានដាក់សំណួរសួរខ្លួនឯងថាបើធ្វើឲ្យលោកនិងបុគ្គលិករបស់លោកមិនហ៊ានប្រើផងតើឲ្យលោកធ្វើដើម្បីឲ្យប្រជាពលរដ្ឋប្រើពេញប្រទេសមិនបានលោកលឹមជាវត្ថាបានឲ្យដឹងថា Cool App នឹងបន្តអាប់ដេតមួយជំហានម្ដងមួយជំហានម្ដងដើម្បីឲ្យកាន់តែងាយស្រួលក្នុងការប្រើប្រាស់និងដើម្បីជាការគាំទ្រចិត្តជូនបងប្អូនអ្នកប្រើប្រាស់ទាំងអស់កម្មវិធី Cool App មិនតាមដានមិនប្រមូលឬរក្សាទុកទិន្នន័យអ្នកប្រើប្រាស់នោះឡើយCool App ជាបណ្ដាញទំនាក់ទំនងឆាតលើកដំបូងរបស់កម្ពុជាដែលមានលក្ខណៈស្តង់ដារបរទេសដូច Telegram និង WhatsApp ត្រូវបានប្រើប្រាស់ដាក់ឲ្យដំណើរការជាផ្លូវការកាលពីថ្ងៃទី21ខែមិថុនាឆ្នាំ2024ដែលអ្នកប្រើប្រាស់ទូរស័ព្ទដៃអាចចូលទៅទាញយកបានតាមរយៈ App Store និង Play Store ព្រមទាំងអាចទាញកម្មវិធីនេះចេញពី website Cool App យកទៅដំឡើងនៅលើកុំព្យូទ័រផងដែរ Cool App មានលក្ខណៈស្តង់ដារដោយអន្តរជាតិធ្វើឡើងដោយក្រុមជំនាញបច្ចេកទេសខ្មែរជាច្រើនអ្នកដែលជាអ្នកជំនាញផ្នែកបច្ចេកវិទ្យា IT កម្មវិធីទំនាក់ទំនងឆាត Cool App នេះបានចំណាយពេលជាង3ឆ្នាំមកហើយចាប់តាំងពីឆ្នាំ2021មកដល់ឆ្នាំ2024នេះដែលទើបចេញរូបរាងនៅពេលនេះក្រោយដាក់ដំណើរការជាផ្លូវការប្រមាណកន្លះខែកម្មវិធី Cool App មានអ្នកទាញយកឬ Download ប្រមាណជាង220,000ដងហើយមានការរំពឹងថានឹងមានការទាញយករហូតដល់500,000ឬ1,000,000ដងនៅពេលដល់ខ្លីខាងមុខរីករាយជាមួយនឹង Flash Sale Promotion ពីបរិយាមេកុងឡែនផ្តល់ជូនយ៉ាងពិសេសត្រឹមតែខែកក្កដាតែប៉ុណ្ណោះ